ចាអ្នកមីងដោយសារឃើញលោកយាយគាត់មកអ្នកចិត្តខាងអញ្ចឹងខ្ញុំនឹងដកសរងអ្នកមីងជូនដល់លោកយាយម្នាក់មួយសម្រាប់គាត់ប្រើណាម៉ាយាយម៉ាយាយជូនសរងលោកយាយមួយទុកអូចាពីអ្នកមីងណាឌីននៅប្រទេសបារាំងណាលោកយាយចាគាត់បានទិញសរងផ្ញើតាមរយៈនាងខ្ញុំមកសម្រាប់ជូនយាយយាយចាស់ចាស់ដែលគាត់ចាបានជួបនៅកន្លែងណាក៏ជួយជូនលោកយាយជួយធ្វើបុណ្យជូនគាត់ណាលោកយាយចា សាធុណាស់យាយចាចា ជួបតែសេចក្តីសុខអកូ ចា ន លោកយាយចា ជួបតែសុខ សាធុ ជួបតែចម្រើន ចា អាយុវែងទៅទីកន្លែងណាមានលៀបមានជ័យកន្លែងហ្នឹង សាធុលោកយាយចាអូដល់លោកយាយលោកយាយមុននឹងមកដែរមិញទៅណាលោកយាយទៅណាមិញទៅដឹកគោនៅមើលគោទៀតណានៅលោកយាយលោកយាយជឿគាត់គាត់ជាធ្ងន់ណាយាយនេះចាជាអ្នក សាធុពុទ្ធធម៌សង្ឃណា ចា សដូនពុទ្ធធម៌សង្ឃឥឡូវអង្គការចែកចំណោយខ្ញុំ អត់អង្គការទេពីអ្នកមីងណាឌីននៅប្រទេសបារាំងណាឌីនគាត់ជាសប្បុរស ឌិនណាអ្នកមីងណាឌិន គាត់ទៅជាជាងន់ចា អាធ្ងន់ជា ចាគាត់នៅប្រទេសបារាំងណាមីងណាចាចា អទៅណាមកណាក៏ដោយបានជ័យជំនះឈ្នះអស់ត្រូវកុំឲ្យមានត្រូវណាបៀតបៀ ចា ន សាធុណាមីងចា អេត្រូវចិត្តមក ត្រូវចិត្តស្រឡាញ់អញ្ចឹង ចឹង អូចាស់ចាស់ត្រូវចិត្តគាត់ណាអ្នកមីងអើយចាអញ្ចឹងត្រូវចិត្តអូ សប្បាយចិត្តអត់ចឹងមីង បាយចិត្តអត់លោកយាយ តែសង្ឃឹមថាមានមានចែកចឹងមកចែកចឹងហើយ គាត់ហត់ធ្ បើ លាប់ សុខបានមកសរងមួយដែរណា បាន សា ចឹងហើយទៅណាមកណាសំតកកុំឲ្យមានតែត្រូវណាបៀតបៀនសុំបជននឹងឲ្យវែងគ្រប់គ្រប់គ្នា សាធុសាធុលោកយាយចាអញ្ចឹងខ្ញុំជម្រាបលាលោកយាយជម្រាបលាលោកយាយចាចាចា